ីសុបិនស្ត្រីនៃការប្រកួតប្រជែងរចនាម៉ូដលើកទី5ការប្រកួតរចនាម៉ូដសុបិនស្ត្រីលើកទី5សម្រាប់ស្ត្រីកម្ពុជានៅក្នុងឆ្នាំ2015នេះជាកម្មវិធីប្រកួតប្រជែងមួយនៅការរចនាម៉ូដគំនូររបស់ស្ត្រីកម្ពុជាដើម្បីជួយបំពេញនៅក្តីស្រមៃរបស់ពួកគេឲ្យคล้ายខ្លួនជាការពិតនៅក្នុងការខិតខំប្រឹងប្រែងតែប្រកបដោយទេពកោសល្យនិងការច្នៃប្រឌិតខ្ពស់របស់ពួកគេម្នាក់ៗនោះមកជានោះសម្រាប់ជសេណូហើយខ្ញុំក៏មានចំណាប់អារម្មណ៍ផងដែរអំពីនៅកិច្ចការងារដែលគាត់បានកំពុងតែធ្វើរៀងរាល់ថ្ងៃហ្នឹងមិនថាតែសិស្សនិស្សិតឬក៏ដូចជាបេក្ខនារីដែលគាត់ចូលរួមនៅក្នុងការបង្កើតនៅបង្ហាញនៅបង្កើតស្នាដៃនិងទេពកោសល្យរបស់គាត់ក៏ប៉ុន្តែយើងឃើញថាយើងមិនត្រឹមតែបង្កើតនៅស្នាដៃនិងទេពកោសល្យរបស់គាត់ឲ្យគេបានឃើញតែប៉ុណ្្នឹងទេយើងចង់ឲ្យគាត់ហ្នឹងបងបើភ្ជាប់ទៅនឹងអ្វីដែលជាស្នាដៃរបស់គាត់ទៅនឹងអាជីវកម្មឧទាហរណ៍យើងអាចប្រើប្រាស់នៅស្នាដៃរបស់គាត់នៅក្នុងពេលបច្ចុប្បន្នដែលយើងបានឃើញហ្នឹងយកទៅប្រើនៅក្នុងអាជីវកម្មឬក្នុង business ហើយអ្នកដែលព្រួយបានគំនិតនៅក្នុងការបង្កើតឱកាសទាំងអស់នេះយើងគិតថាពិតជាមានគំនិតល្អហើយគួរជាទីគោរពដែរចំពោះវគ្គបណ្ដុះបណ្ដាលស្ដីពីការរចនាម៉ូដគំនូរនេះបានរៀបចំឡើងដោយអ្នកនាងវ៉ាកាណាដែលជាម្ចាស់ហាងលក់វត្ថុអនុស្សាវរីយ៍និងគ្រឿងសម្អាងវ៉ាកាណាសបនៅផ្សារទំនើបអេអនម៉លកាលពីចុងខែមករាឆ្នាំ2015កន្លងមកនេះហើយកម្មវិធីនេះបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ2011ហើយបានធ្វើឲ្យក្តីសុបិនរបស់ស្ត្រីក្លាយជាការពិតបន្តិចម្ដងបន្តិចម្ដងរហូតបានក្លាយជាការពិតដែលមានបេក្ខនារីប្រកួតប្រជែងជាច្រើនអ្នកនោះខ្ញុំឈ្មោះជីសាឡាគឺជា CEO របស់សបៃ Corporation តែប៉ុន្តែខ្ញុំជួបវ៉ាកាណាដែលជា Founder របស់ Dream Girl នឹងតាំងពីឆ្នាំ2011ចុងឆ្នាំ2011មកអញ្ចឹងយើងបានសបៃយើងគិតថាយើងចង់ជួយ support គាត់តាំងពីឆ្នាំដំបូងនឹងមកហ្នឹងតែប៉ុន្តែគាត់ធ្វើមុនហ្នឹងហើយហើយដល់ពេលឆ្នាំទី2បានខ្ញុំជួបគាត់ហើយខ្ញុំគិតថាចាក់គោវិស័យឬក៏គំនិតដែលគាត់ធ្វើហ្នឹងល្អមែនទែន Dream Girl គឺចង់ឲ្យស្ត្រីខ្មែរយើងឬក៏យុវតីខ្មែរយើងមានឱកាសបច្ចេញ talent របស់គាត់អញ្ចឹងណាហើយកន្លងមកស្រុកខ្មែរយើងវាអត់មានវិស័យឬក៏អត់មានសាលាឬក៏អត់មានការលើកទឹកចិត្តនៅខាងផ្នែកវិស័យ design ហ្នឹងហើយយើងឃើញតែនៅស្រុកគេជាពិសេសជប៉ុនហ្នឹងគឺគេផុសផុលមែនទែនកម្មវិធីនេះមានការចាប់អារម្មណ៍ពីសំណាក់ពេខនារីមកពីបណ្ដាខេត្តផ្សេងៗដូចជាខេត្តសៀមរាបជាដើមនោះហើយក៏មានការចូលរួមប្រកួតពីសំណាក់សាសនាសិស្សជាច្រើនមកពីសាលាចំនួន20ដូចជាសាលាវិទ្យាស្ថានសកលវិទ្យាល័យនិងមហាវិទ្យាល័យជាច្រើនទៀតដើម្បីស្វែងរកអ្នកដែលមានគំនិតនិងជំនាញច្នៃប្រឌិតខ្ពស់នៅក្នុងការបង្ហាញដល់សាធារណជននៅជំនាញផ្សេងៗរបស់ពួកគេដែលមានទេពកោសល្យកន្លងមកនោះ今回で5回目のនេះគឺជាការប្រកួតនៅកម្មវិធីប្រឡងប្រជែងនៅ Design Contest ជាលើកទី5របស់ខាង Dream Girl Project យើងហ្នឹងហើយតាមពិតទៅពេលដែលយើងមានការប្រកួតប្រជែងនៅកម្មវិធីយើងនៅលើកទី1យើងក៏បានសួរសំណួរទៅខ្លួនខាងក្រុមការងាររបស់យើងថាតើយើងអាចបន្តវាបានអត់ទៀតទេដល់បច្ចុប្បន្នហ្នឹងប៉ុន្តែឃើញថាអ្វីដែលយើងគិតក្រងរបស់យើងខំប្រឹងយើងអាចនាំមកនៅការប្រឡងប្រជែងជាបន្តបន្ទាប់រហូតដល់លើកទី5នេះខ្ញុំឥឡូវខ្ញុំមានអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានទទួលជ័យលាភីលេខ2ហើយខ្ញុំបានលើកយកគំនូររបស់ខ្ញុំដែលជាប់ជ័យលាភីលេខ2ហ្នឹងគឺរូបធម្មជាតិហើយខ្ញុំបានរចនាម៉ូដវាចេញពីគំនិតរបស់ខ្ញុំផ្ទាល់ហើយខ្ញុំធ្វើឲ្យដែរគិតថាជា style របស់ខ្ញុំដើម្បី design វាហើយខ្ញុំបានព្យាយាមធ្វើវាអស់ពីសមត្ថភាពខ្លួនចំណែកឯកម្មវិធីនេះបានចាប់ផ្ដើមកំណត់ថ្ងៃទទួលពាក្យនៃការរចនាម៉ូដនេះកាលពីថ្ងៃទី22ខែមករាឆ្នាំ2015ហើយបន្តមកថ្ងៃប្រកាសចុងក្រោយនៅថ្ងៃទី28ខែមករាឆ្នាំ2015ដដែលសម្រាប់ថ្ងៃដែលបានផ្ដល់ដំបូងមានចំពោះការរចនាគំនូរវិញនោះគឺនៅថ្ងៃទី31ខែមករាឆ្នាំ2015គឺមានន័យថាសម្រាប់វគ្គផ្ដាច់ព្រាត់ចំណែកឯការប្រគល់រង្វាន់វិញគឺនៅថ្ងៃទី1ខែមីនាឆ្នាំ2015ដែលបានចាប់ផ្ដើមឡើងនៅវេលាម៉ោង10ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់カンボジアの皆様こんにちは。そうですね、プライムទាំងអស់គ្នាខ្ញុំនាងខ្ញុំមកពីប្រទេសជប៉ុនហើយនាងខ្ញុំតាពិតមានទូនីតិក៏ដូចជាប្រកបជារបរខាងផ្នែកអ្នកនិពន្ធសិភៅជាច្រើនហើយនាងខ្ញុំ
តែតែមានសុបិនចង់ឲ្យស្ត្រីនៅប្រទេសកម្ពុជារបស់យើងនឹងគាត់មានសុបិនថាគាត់ចង់ធ្វើអ្វីហើយគាត់ខំប្រឹងដើម្បីឲ្យសុបិនរបស់គាត់នឹងក្លាយជាការពិតlogo ឬក៏សិល្បៈគំនូរអស់ទាំងហ្នឹងហើយដូចគេយកទៅធ្វើជាពាណិជ្ជកម្ម commercial ច្រើនមែនតើអញ្ចឹងសម្រាប់យើងយើងក៏គិតថាល្អហើយសម្រាប់ដូចសบายអញ្ចឹងយើងមានធ្វើការងារច្រើនតែទៅសិល្បៈប៉ុន្តែដល់ឡាយគឺផ្នែកគំនូរហ្នឹងគឺយើងអត់សូវអញ្ចឹងបានយើងថាយើងចាប់ផ្ដើមជួយធ្វើគាត់តាំងពីការផ្សព្វផ្សាយតាំងពីការជួយថវិកាខ្លះអញ្ចឹងទៅហើយតាំងពីយើងប្រព័ន្ធផ្ដល់ប្រព័ន្ធ SMS ឲ្យគាត់ទៀតដើម្បីឲ្យគាត់ជួយចែកចំណែកគ្នាគាត់អីអញ្ចឹងណាអញ្ចឹងបច្ចេកទេសយើងឲ្យច្រើនយ៉ាងហើយក៏យើងគិតថាមួយឆ្នាំទៅមួយឆ្នាំហ្នឹងគឺប្រព័ន្ធកម្មវិធី Dream Girl Content ហ្នឹងធំទៅធំទៅរហូតមកដល់វគ្គប្រដាប់ប្រត់នេះមានបេក្ខនារីចំនួន129នាក់ជាសិស្សនិស្សិតសត្វសង្ឃជាអ្នកខ្លាំងពូកែទាំងអស់ព្រមទាំងមានស្នាដៃគំនូរល្អល្អដែលធ្វើឲ្យគណៈកម្មការមានការពិបាកនៅក្នុងការវិនិច្ឆ័យសម្រាប់ការសម្រិតសម្រាំងនៅក្នុងការដាក់ពិន្ទុជាដើមនោះだけどその紙一重の差をយើងអាចនិយាយបានថាភាពខុសគ្នាតែមួយសរសៃសក់ហ្នឹងតែវាបន្តិចបន្តួចប៉ុន្តែភាពប្រឹងប្រែងរបស់គាត់ខុសគ្នាបន្តិចបន្តួចហ្នឹងហើយដែលជាចំណុចដែលគាត់ធ្វើឲ្យបានទទួលនៅជ័យលាភីនៅក្នុងថ្ងៃនេះដូច្នេះក៏យើងសង្ឃឹមថាបេក្ខជនបេក្ខនារីដែលតៃទៀតដែលមានចំណាប់អារម្មណ៍ក្នុងការចូលរួមក្នុងការប្រកួតរបស់យើងនៅថ្ងៃអនាគតគាត់នឹងខំប្រឹងប្រែងដើម្បីទទួលយកជ័យលាភីនេះこれからなんですけど、はい、យើងឃើញថាបេក្ខជនក៏ដូចជាស្ត្រីនៅប្រទេសកម្ពុជារបស់យើងហ្នឹងគឺគាត់មានចំណាប់អារម្មណ៍ហើយក៏គាត់មានទឹកចិត្តនៅក្នុងការសាកល្បងនៅក្នុងការចូលរួមនៅក្នុងការប្រឡង design របស់យើងដូច្នេះយើងក៏ខំប្រឹងដើម្បីគាំទ្រនៅកិច្ចខំប្រឹងប្រែងរៀនសូត្ររបស់គាត់ជាប្រចាំថ្ងៃដើម្បីឲ្យវាកាន់តែពុះកជ្រោលឬកាន់តែអ៊ូអអធិកធំនៅក្នុងកម្មវិធីរបស់យើងអញ្ចឹងសង្ឃឹមថាឆ្នាំក្រោយៗយើងអាចរៀបចំកម្មវិធីកាន់តែធំទៅធំទៅសូមរំលឹកផងដែរថាសម្រាប់ឱកាសខ្លាយជាអ្នករចនាម៉ូដដែលជាបទពិសោធន៍មួយនេះទោះបីជាអ្នកអាចឬក៏មិនអាចក៏ដោយវាក៏អាចធ្វើឲ្យលោកអ្នកមានអារម្មណ៍រីករាយនៅក្នុងការខិតខំប្រកួតប្រជែងដើម្បីទទួលបាននូវរង្វាន់និងបទពិសោធន៍ទៅថ្ងៃក្រោយថែមទៀតផងですから心の中ではいខ្ញុំមានការពាក្យសម្ដីដែលចាំផ្ញើជូនទៅស្ត្រីក៏ដូចជាជាពលរដ្ឋដែលគាត់មានសុបិននឹងដើរទៅមុខទៀតកាលណាដែលយើងមានក្តីសម័យក៏ដូចជាសុបិនគិតថាក្តីសម័យនិងសុបិនរបស់គាត់នឹងខ្លាចជាការពិតក្នុងថ្ងៃណាមួយបើគាត់កាន់វាជាប់ហើយគាត់ដើរតម្រង់ទៅរកវាជានិច្ចគម្រោងសុបិនស្ត្រីសូមស្វាគមន៍និងឲ្យតម្លៃខ្ពស់ទៅលើការរចនាម៉ូដរបស់លោកអ្នកហើយសង្ឃឹមថាការប្រកួតប្រជែងកន្លងមកនេះនឹងដើរតួនាទីជួយជំរុញឲ្យពួកគាត់ទទួលបាននូវភាពជោគជ័យនិងការបំពេញបន្ថែមដើម្បីអភិវឌ្ឍខ្លួនរបស់ពួកគេឈានទៅថ្ងៃអនាគតក៏សង្ឃឹមថាប្រជាជនខ្មែរយើងជួយ support ទាំងអស់គ្នាជួយជំរុញទាំងអស់គ្នាក៏ជួយចូលរួមទាំងអស់គ្នាហើយបើជាក្រុមផ្សេងផ្សេងក៏ដូចក្រុមយើងសប្បាយអញ្ចឹងចូលរួមទាំងអស់គ្នាអញ្ចឹងទាំងថាវិការទាំងកម្លាំងកាយឬក៏យើងអាចជួយចែកម្លែកអីផ្សេងផ្សេងទាំងអស់យើងធ្វើមិនឲ្យបានព្រោះខ្ញុំគិតថាសិល្បៈគឺជាវិស័យមួយដែលធ្វើឲ្យក្នុងតាំងពីចិត្តយើងតាំងពីសហគមន៍ឬក៏ចាំតាំងពីជាពលរដ្ឋយើងមានសន្តិភាពច្រើនអញ្ចឹងគិតរឿងសិល្បៈគឺជាមួយដែលល្អមែនទែនជំរុញតាំងពីវិស័យសិល្បៈហងវប្បធម៌យើងហងមិនតែប៉ុណ្្នឹងវាជួយសេដ្ឋកិច្ចទៀតចំពោះរង្វាន់ផ្នែករចនាសិល្បៈសម្រាប់ផ្ដល់ជូនចំពោះអ្នកដែលទទួលបានជ័យលាភីនោះមានដូចជាចំណាត់ថ្នាក់លេខ1ទទួលបានចំនួនទឹកប្រាក់$1,000ដែលចំណាត់ថ្នាក់នេះបានទៅលើកញ្ញាហេងសូម៉ាលីកាមកពីសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខភាពបានមានចំណាប់អារម្មណ៍ថាមូលហេតុដែលខ្ញុំជ្រើសរើសយកប្រធានបទនឹងមកព្រោះខ្ញុំចង់បង្ហាញពីសិល្បៈនៃការចម្លាក់របស់ខ្មែរយើងទៅដល់ពិភពលោកបានដឹងបូករួមជាមួយនឹងធម្មជាតិដ៏ស្រស់ស្អាតនៅក្នុងប្រទេសខ្មែរយើងមានអារម្មណ៍ថាសប្បាយរីករាយណាស់ដែលបានទទួលរង្វាន់នេះហើយសង្ឃឹមថាបងប្អូននារីយើងនឹងចូលរួមការប្រកួតនេះឲ្យបានច្រើនទាំងអស់គ្នានៅលើវគ្គក្រោយខ្ញុំរយៈពេលចំណាយពេលរយៈពេល2សប្តាហ៍ដើម្បី design រូបមួយនេះចំពោះចំណាត់ថ្នាក់លេខ2ទទួលបាន$200បានទៅលើកញ្ញាឡុងគឹមហៀងមកពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបានរៀបរាប់នៅបទពិសោធន៍របស់កញ្ញាផងដែរថាខ្ញុំគិតថា
ដោយសារតែរូបផុសខ្ញុំផ្ទាល់ហ្នឹងគឺវាខុសពីរូបអ្នកដតីដែលគេមកប្រឡងជាង200អ្នកជាងហ្នឹងវាខុសគេហើយលោកគ្រូយ៉ាមណាក៏គាត់និយាយថារូបហ្នឹងមានតែមួយហើយគាត់ចូលចិត្តហើយអត់ប្រើពណ៌ច្រើនខ្ញុំទៅថ្ងៃអនាគតខ្ញុំចង់ក្លាយទៅជាអ្នក design ដែលល្បីម្នាក់ហើយខ្ញុំចង់បង្កើតមុខជំនួញផ្ទាល់ខ្លួនរបស់ខ្ញុំដោយប្រើការ design របស់ខ្ញុំហើយខ្ញុំនឹងចង់ប្រមូលការ design ផុសស្ត្រីខ្មែរបានច្រើនដោយអ្នកគ្រូវាកណាដែរហើយខ្ញុំគិតថាខ្ញុំនឹងធ្វើឲ្យការ design ហើយនឹងអ្វីដែលផុសចេញពីគំនិតស្ត្រីនឹងឲ្យមានការច្រើនចំណែកឯចំណាត់ថ្នាក់លេខ3ទទួលបាន100ដុល្លារនិងរង្វាន់កិត្តិយសទទួលបាន50ដុល្លាររីឯរង្វាន់ផ្នែករចនាពាណិជ្ជកម្មវិញមានដូចជា Flashes Tokyo ចំនួន300ដុល្លារខ្មែររ៉ាប៊ីតចំនួន300ដុល្លារវកណាគឺចំនួន300ដុល្លារដូចគ្នាចំពោះស្នាដៃដែលបានជាប់ចំណាត់ថ្នាក់នីមួយនេះមិនត្រឹមតែបានបង្ហាញនៅក្នុងប្រទេសកម្ពុជាយើងប៉ុណ្ណោះទេថែមទាំងមានវត្តមានបង្ហាញនៅទីក្រុងតូក្យូប្រទេសជប៉ុនទីក្រុងប៉ារីសប្រទេសបារាំងជាដើមឡើយ私は sponsor の方がねខ្ញុំផ្ទាល់ជាបុគ្គលិកម្នាក់ក៏ដូចជាអ្នកនៅក្នុងខាងផ្នែកកម្មការនៅកម្មវិធីនេះយើងមានសេចក្តីរំភើបរីករាយយ៉ាងក្រៃលែងបំផុតដោយសារតែយើងឃើញថានៅក្នុងឆ្នាំនេះយើងមានការប្រកួតប្រជែងបង្កើតជាលទ្ធផលម្ចាស់ជ័យលាភីនៅក្នុងការ design លើនេះគឺគាត់យើងអាចយកសមិទ្ធផលក៏ដូចជាលទ្ធផលរបស់គាត់ណាយកទៅប្រើផ្ទាល់នៅលើផលិតផលអញ្ចឹងយើងឃើញថាឥឡូវយើងមានហាងវកណៈ shop នៅក្នុងផ្សារ Young Mall នៅភ្នំពេញយើងនេះដូច្នេះតើផលិតស្នាដៃរបស់គាត់នឹងខ្ល้ายជាផលិតផលបែបណាអញ្ចឹងគឺការដែលយើងទន្ទឹងរង់ចាំមើលនេះគឺព្រោះយើងមានភាពរំភើបរីករាយជាប្រចាំមែនតើចំណែកឯគណៈកម្មការផ្នែករចនាសិល្បៈមានចំនួន4រូបនិងគណៈកម្មការផ្នែករចនាពាណិជ្ជកម្មមានចំនួន4រូបដូចគ្នាដែរមុននឹងសម្រេចបាននៅស្នាដៃដ៏ល្អអត់ខ្ចោះនេះមួយនេះពីព្រោះកម្មវិធីនេះនឹងស្វែងរកស្ត្រីដែលមានទេពកោសល្យដ៏អស្ចារ្យនៅស្នាដៃរបស់ស្ត្រីខ្មែរដើម្បីឲ្យពួកគាត់មានឱកាសបានបង្ហាញពិភពខាងក្រៅនៅអ្វីដែលគាត់មាននោះខ្ញុំបាទពិតជាមានក្តីសោមនស្សរីករាយយ៉ាងក្រៃលែងព្រោះយើងបានចូលរួមនៅក្នុងកម្មវិធីប្រកាសប្រកួត design contest នៅក្នុងថ្ងៃនេះពិតជាសប្បាយចិត្តយ៉ាងក្រៃលែងអញ្ចឹងគឺជាថ្ងៃដែលយើងមានអារម្មណ៍ exciting មែនតើរំភើបព្រោះដោយសារតែយើងបានជួបជាមួយនឹងបេក្ខជនដែលគាត់មានចិត្តទឹកចិត្តរងរំជើបរំជួលហើយនឹងគាត់ចង់ប្រឡងនៅក្នុងកម្មវិធីសូមបញ្ជាក់ផងដែរថាការរចនាម៉ូដមិនមែនជាការគូរឬក៏ការរចនាឲ្យរូបគំនូរដូចដើមទាំងស្រុងនោះទេហើយការរចនាម៉ូដដែលល្អនឹងមានភាពលេចធ្លោត្រូវតែរូបគំនូរទាំងអស់អាចមើលឃើញយ៉ាងច្បាស់ពីសំណាក់អ្នកទស្សនាមិនថាមើលទីចិត្តឬក៏ពីទីឆ្ងាយនោះទេចុះតាជាហើយដូច្នេះយើងក៏ខំប្រឹងប្រែងដើម្បីជាផ្នែកនៅក្នុងការគ្រប់គ្រងនៅបេក្ខនារីដែលគាត់បានទទួលជ័យលាភីហើយគាត់អាចមានមោទនភាពកាន់តែខ្លាំងនៅក្នុងពេលដែលគាត់អាចបង្អួតទៅមិត្តភ័ក្តិរបស់គាត់ថាអូខ្ញុំគឺជាអ្នក designer ម្នាក់ហើយក៏ជា artist ម្នាក់ដែលបានទទួលជ័យលាភីនៅក្នុង program របស់ Dream Girl Project នឹងអញ្ចឹងគឺយើងចង់ប្រឹងដើម្បីឲ្យគាត់មានមោទនភាពកាន់តែខ្លាំងនិងជំនឿចិត្តកាន់តែខ្លាំងម្យ៉ាងវិញទៀតអ្នករចនាម៉ូដគំនូរទាំងអស់ត្រូវតែផ្ដោតនិងយកចិត្តទុកដាក់លើរូបគំនូរដែលខ្លួនកំពុងតែរចនាឡើងហើយត្រូវតែបែងចែករូបនៅក្នុងគំនូរទាំងអស់នោះឲ្យបានច្បាស់លាស់ដើម្បីឲ្យរូបគំនូរទាំងអស់នោះគឺមានភាពលំនឹងទោះបីជាយ៉ាងណាក៏ដោយនេះគឺជាកម្មវិធីមួយបានបំផុសនឹងគំនិតស្ត្រីទាំងឡាយឲ្យមានការចូលរួមកាន់តែច្រើនឡើងព្រោះការបង្កើតព្រោះយើងមានភាពជឿជាក់ហើយក៏រំពឹងខ្ពស់ចង់ឲ្យកម្មវិធីនេះនៅបន្តទៅឆ្នាំក្រោយតទៀតហើយមិនត្រឹមតែអ្នកដែលទទួលជ័យលើពីនៅក្នុងឆ្នាំហ្នឹងទេយើងឃើញអំបញ្ញមិញគឺមានវត្តមានអតីតម្ចាស់ជ័យលភីនៅឆ្នាំមុនៗគាត់បានឡើងនៅលើវេទិកាហើយបង្ហាញវត្តមានរបស់គាត់បង្ហាញឲ្យបេក្ខនារីទាំងអស់គាត់បានឃើញថាខ្ញុំគឺជាគំរូម្នាក់ដែលជាអ្នកធ្លាប់បានទទួលនូវភាពជោគជ័យនឹងជ័យលភីនេះគឺជារូបភាពដែលគំរូដែលធ្វើឲ្យមានភាពតាក់ទាញពីបេក្ខនារីផ្សេងៗតទៀតអរគុណ Thank you សង្ឃឹមថាឆ្នាំក្រោយយើងមានមនុស្សចូលរួមកាន់តែច្រើនហើយកាន់រីធំធាត់ទៀតចឹងទៅហើយឆ្នាំនេះតាប៉ុតខ្ញុំធ្វើជាមេវិយោគទៀតខ្ញុំបានមានឱកាសមើលរហូតដល់ថាស្នាដៃរបស់យុវតីមួយមួយហ្នឹងឃើញថាយើងនឹកស្មានដល់អញ្ចឹងហើយគ្រប់គ្នាខ្ញុំគិតថា
ស្ត្រីខ្មែរយើងទាំងអស់គ្នាអាចចូលរួមទាំងអស់គ្នាម្នាក់សិតតែមានឱកាសទាំងអស់គ្នាដែរយើងមិនដែរបានសាកល្បងចំពោះការរចនាម៉ូដទាំងអស់នេះពេខនារីដែលជាអ្នករចនាម៉ូដទាំងអស់ត្រូវតែដឹងនៅធាតុសំខាន់ដែលមានចំនួន3នៅក្នុងនោះមានគូនៅរូបរាងមានភាពច្បាស់លាស់មានតុល្យភាពលំនឹងនិងភាពលេចធ្លោរីឯចំពោះការដាក់ពណ៌វិញនោះត្រូវចេះលេងពណ៌ធ្វើឲ្យអ្នកទស្សនាមានភាពរំជួលចិត្តនិងគំនិតរួមជាមួយនឹងអ្វីៗដែលជាការរចនាម៉ូដត្រូវតែឲ្យស៊ីជម្រៅនោះដើម្បីឲ្យរូបគំនូររបស់ខ្លួនគួរជាទីចាប់អារម្មណ៍ពីសំណាក់អ្នកទស្សនាគ្រប់រូបនោះការបង្កើតកម្មវិធី Dream Girl Design Contest នេះគឺល្អមែនតើសម្រាប់ឲ្យស្ត្រីយើងមានឱកាសក្នុងការបញ្ចេញស្នាដៃរបស់ខ្លួនមិនថាខ្លួនមនុស្សស្ថិតនៅក្នុងចំកៅមុខវិជ្ជា Design នេះសតើអាចបញ្ចេញស្នាដៃបានបច្ចុប្បន្នហ្នឹងវិស័យ Design កំពុងតែអភិវឌ្ឍហើយសូមនារីទាំងអស់ងាកមកចាប់អារម្មណ៍នៅពេលដែលខ្លួនឯងមាន Challenge នៅក្នុងខ្លួនហើយសូមបញ្ចេញវាទាំងអស់គ្នាសូមកម្លាក់ទុកហើយក៏មានការខ្មាស់អៀននៅក្នុងការបញ្ចេញស្នាដៃរបស់ខ្លួនចំពោះខ្ញុំតើខ្ញុំចង់ឲ្យបងប្អូនជំនាន់ក្រោយមិនថាអ្នកដែលមានអាយុច្រើនជាងខ្ញុំឬក៏តិចជាងខ្ញុំចង់ឲ្យគាត់ហ្នឹងចេះបំផុសកំណត់ខ្លួនឯងចូលរួមកម្មវិធីប្រឡងប្រជែងផ្សេងផ្សេងហ្នឹងកុំឲ្យខ្លាចថាចាញ់ក៏ដោយឈ្នះអីហ្នឹងយើងមិនចង់បានការឈ្នះឬក៏ការចាញ់ប៉ុន្តែយើងចង់បានការប្រឹងប្រែងផងយើងហើយនឹងការបញ្ចេញកំណត់ផ្លែកផ្លែកដើម្បីឲ្យសម្រេចបានអ្វីមួយអញ្ចឹងតើមានកំណត់ផ្លែកគ្នាហើយខុសគ្នាបានយើងអាចផ្លាស់ប្ដូរយោបល់គ្នាបានខ្ញុំមានអារម្មណ៍ថាសប្បាយហើយមានអារម្មណ៍ថាអស្ចារ្យហ្មងដែលគេបង្កើតកម្មវិធីនឹងឡើងព្រោះថាបើសិនជាគេអត់បង្កើតកម្មវិធីនឹងឡើងខ្ញុំក៏អត់បានចូលរួមហើយអ្នកទាំងអស់គ្នាក៏អត់ស្គាល់ខ្ញុំដែរ